រហូតទេក្តីសងហើយនឹងតុងតែណាតែមានគ្រប់ពេលវ័យ20ឆ្នាំជាងជួបអំណាចបោកបោះអត់ហើយសង្ឃឹមថាអញកេងផុនពីទុកព្រួយខ្មៅងងឹងពួតតែក៏ដែរជីវិតខ្ញុំកាន់តែខ្វែងនេះមិនដូចតែដែលទេបើតែពីរឿងសប្បាយរកអីញ៉ាំឲ្យចូលនឹងលេងពេកភ្ញាក់ព្រឹកឡើងទីងកាតាប់ទៅសិក្សាជួបជុំមិនរួមថ្នាក់លេងសប្បាយនៅសាលាមិនដែលចេះគិតច្រើនទេថាជីវិតទៅជាយ៉ាងណាចូលហេតុនេះក៏ពេលនេះគ្រប់យ៉ាងប្រែប្រួលស្រឡាំងវេលាតែណាទៅមុខវ័យក៏កាន់តែលូតធំបញ្ហាតែតែជួបមុខក្រុមរឿងរ៉ាវប្រមោះដុំក្នុងខួចោតសួរជាសំណួរថាសល់វ័យរួចចង់កន្លះជីវិតគ្មានខ្វែងអ្វីនៅនឹងដៃពួកវ័យក៏កាន់តែចាស់ពូនមិនបានទំនុកបំរុងចង់ស្វែងរកអនាគតអាចពូនបានរឹងពឹងជីវិតមិនងាយស្រួលរហូតទេក្តីសង្ឃហើយនឹងទុំតែណាតាមញឹមប្រពេលវ័យ20ឆ្នាំជាងជួបកំណៃបោកបោអត់ហើយសង្ឃឹមថាអញកេងខុនពីទុកព្រួយខ្មៅងងឹងគួរតែក៏ដែរពិបាកចិត្តក៏ច្រើនណាស់គ្មានអារម្មណ៍ធ្វើអ្វីទាំងអស់ចង់សំងំនៅតែម្នាក់ឯងក្នុងកន្លែងមួយដងងងឹតសិនចឹងគិតគិតនោះគិតមានគំនិតបន្ទុកខ្លួនឯងនៃពងវែងក៏ត្រូវខ្ញុំមើលផ្លូវមិនឃើញសោះតែជីវិតខ្ញុំដល់ណាហើយខំដល់ហើយរកពន្លឺនៃជីវិតរកចំណុចពីអ្នកចិត្តស្និទ្ធតែគេភ័យខ្លាចតាមអនឡាញឲ្យខ្ញុំញញឹកនឹងដែរគូក្បាលកូនណែនដូចមុនលើស្មាតហ្វូនដូចពីបញ្ញាជីវិតមិនងាយស្រួលរហូតទេក្តីសង្ឃឲ្យនឹងតុងតែណាតាមញឹកគ្រប់ពេលវ័យ20ឆ្នាំជាងជួបកំណៃបោកបោះអត់ហើយសង្ឃឹមថាអញកេងផុនពីទុកព្រួយខ្មៅងងឹងឈ្មោះទៅក៏ដៃជីវិតមកពិសោធន៍នៃជីវិតណាមិនអ្នកមិនត្រប់ឆ្លងកាត់អ្នកគ្មានថ្ងៃយល់ទេជីវិតមិនងាយស្រួលរហូតទេក្តីសង្ឃហើយនឹងតុងតែណាតាមញឹកគ្រប់ពេលវ័យ20ឆ្នាំជាងជួបកំណៃបោកបោះអត់ហើយសង្ឃឹមថាអញកេងផុនពីទុកព្រួយខ្មៅងងឹងឈ្មោះទៅក៏ដៃជីវិត